សួស្តីបងប្អូនអរគ្នានេះនៅក្នុងដៃរបស់ខ្ញុំនេះខ្ញុំមានប្រភេទពួកខ្មៅដៃវេទមន្តបាទ3គ្រាប់អានេះគឺ original របស់ Apple ហ្មងណាបងប្អូនអរគ្នាបើអាប្រអប់នេះនៅមានសល់មួយបងប្អូនអរគ្នាអានេះគឺអវ៉ាន់មួយទឹកទេប៉ុន្តែស្អាតស្អាតហ្មងបងប្អូនអរគ្នាមានខ្មៅដៃនេះមួយគឺស្រួលមែនតើសម្រាប់បងប្អូនអរគ្នាទៅ take note ឧទាហរណ៍ថាបងប្អូនមានអីត្រូវទៅសេអញ្ចឹងណាបងប្អូនអរគ្នាមាន iPad Pro មួយមានខ្មៅដៃនេះមួយគឺឈ្នះហ្មងបងប្អូនអរគ្នានិយាយទៅបើក្មេងៗសម័យឥឡូវវិញណាបងប្អូនអរគ្នាជាពិសេសអ្នករៀនពេទ្យឬក៏អ្នកដែលចូលចិត្ត take note សរសេរអីផ្សេងៗគឺគេប្រើតែ iPad មួយគឺជំនួសបានការងារជំនួសបាជំនួសបានសភៅមួយក្បាលបាត់ហើយបងប្អូនអរគ្នាគេលែងចូលសភៅតាមខ្លួនហើយសម្រាប់បងប្អូនអរគ្នាដែលមានតម្រូវការនេះតម្លៃល្អខ្លាំងមែនតើសម្រាប់ប្រភេទពួកអា Apple Pencil មួយទឹកនេះបងប្អូនអរគ្នានេះខ្ញុំមានប្រហែលគ្រាប់ឯនេះមាន4 5គ្រាប់ទេអាមួយគ្រាប់នេះមិញនេះកាន់យកមកថតមិញអត់ប្រហែសឥឡូវអត់ប្រហែសប្រហែសឥឡូវធ្លាក់បែកអស់មួយបាត់ហើយអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលមានតម្រូវការបាទតាក់តងលឿនលឿនសល់4 5គ្រាប់ឯនៅក្នុងដៃអវ៉ាន់បងប្អូនអរគ្នាអាចយក iPad មកតេស្តសាកក៏បានដែរបងប្អូនអរគ្នាប្រើ iPad អីដើម្បីឲ្យប្រកាសថាដាក់ទៅវា support 100%ហ្មងអានេះខ្ញុំនិយាយបញ្ជាក់អានេះគឺ support សម្រាប់ប្រភេទពួក Pro 2018រហូតដល់ Pro M2 ហើយបើសិនបងប្អូនទាំងគ្នាប្រើប្រភេទពួក Air វិញអាច support បានប្រហែលជា Air 4រហូតដល់ Air ជំនាន់ទី6អានេះខ្ញុំអត់ច្បាស់ណា Air តែបើ Pro គឺ support ចាប់ពី2018រហូតដល់ Pro M2 ឬក៏ Pro 2022មិនមកបងប្អូនអរគ្នាអាច chat សួរខ្ញុំសិនថាបងប្អូនអរគ្នាប្រើ iPad អីដើម្បីខ្ញុំ check ថាតើវា support មកនេះអត់ចឹងណាព្រោះនេះវាហើសេរីដែរតោះតែបងប្អូនអរគ្នាប្រើសេរីខ្ពស់ទៅវា support OK អរគុណច្រើន។